ប្រើជាសេតហ្មងបងបាត់ហើយចូលបាត់មុនលឿនហើយជើងតតានេះតតាបញ្ចូលអាហ្នឹងទៀតណាបញ្ចូលអាហ្នឹងនេះល្អហើយខ្ញុំថែបញ្ចូលទៅវិញយើងមិនលៀបមកសោះទៅយើងទៅទៅទៀតឡើងយើងហ្វូមដែរតែបងបាទសេតតែតែមកបងហ្វ្រីតើកាមមែនដល់ស្ដាប់ស្ដាប់លោកគ្រូបងអឺចាប់មកវិញហាចាប់ចាប់មកញ៉ាំលីផោចោមែនសេះមកចាំមកទីហាសាច់សញ្ញាសាអីសាអីដូចគ្នាមានអត់ស្អីណាមានស្អីអត់មានហ្នឹងចាំអូគេថាហ្វ្រីសាយសាច់អំសញ្ញាមើលអំហ្នឹងហើយហ្នឹងអត់ទៅលោកអត់ទៅលោកខូចហ្នឹងប៉ាថាទុកស្លេកយកហ្នឹងកាប៉ាកែញ៉ាំមកសិនតែនោអូនតែនោអូនមកងើយងើយគេអូខេមកបងយើងធ្វើអីជួយចិត្តតាមគេមិនយើងមិនធ្វើអីចុះបើវាអត់មានសំអីនេះហើយវាអត់មានចុះបើយើងហៅឲ្យកុំលើម្ដងបានអត់ចុះកលាញ់គ្នាមកមានអីប្រៃអូតូនយើងណាអូយូយូយូងើយចំណេះងើយអូយូយូយូឈប់ឈប់មានតែគេអត់ក្បាលមកចុះមនុស្សស្រីមនុស្សស្រីរៀងច្បាស់មូលទុច1ខ្ញុំមានច្បាស់1ខ្ញុំតែផ្ទក់មូអឺអឺអឺសោះសោះបើសិនជាដោដោដោខ្សែដាក់យើងដាក់កកមកកកនៅវិញផ្សំណាតែដាក់ឆ្នែតៃមែនដាក់មែនទេដាក់ពីដាក់បងអូនណាពណ៌ទៀតមានពណ៌ខ្មៅឬក៏បាច់យើងក៏អូនតាំងតែនៅណាអូនមានពណ៌ខ្មៅហ្នឹងសក្តិដោសប្រួរយើងបាទជន់គ្នាជិះមកគេថាខ្ចីពាក់ផ្អើលឥឡូវយើងពាក់ទី2មកបងខ្ញុំងាយប៉ាកែឡើយទៅពេញសមៃស្គីមែនខ្ញុំមួយពាក់ភ្លោះមកខ្ញុំទៅបានមានដៃទេមកអូមកឥឡូវទៅយើងពាក់ភ្លោះអញ្ចឹងតោះជួយអេងជួយអេងតោះជួយអេងអីយកមកទៅយកនេះកាខ្មៅតោះឥឡូវយើងពាក់ភ្លោះតោះគេបងអូនណាសញ្ញងពាក់ភ្លោះហើយណាធៀមខ្លួនមកឡែនហើយចាំបញ្ចូលកម្ពុជានឹងនេះចុះឲ្យលងមកមីស្គមជាងមុនមកបើយើងស្រឡាញ់អើយើងម្លងម្លងយើងលេបអើគេទៅខំពោះញុយើងមិនស្រឡាញ់ខ្ញុំពេកទេចាំស្រក5 6គីឡូទៀតបាទបាយអូដៃក្បាលកូនបាត់អត់មិនឯងបកក្អីបាទហើយណូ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 នេះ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 ឯងនឹងប៉ងអត់ទេដៃប៉ងអូយអត់អីហ្នឹងលេងសៀកហ៎តែយើងខ្វាំងហ៎ទៅទៅអងអត់ទៅមកនេះអឺមួយជាលែន2មែនលែមួយមួយបើថាកបស្រីកស៊ូទៅមិនអត់ពាក់អូអាចមកខ្លួនឯងបានណាមិនសោតពេលអស់ហើយអត់មកអូអាចមកធំណាស់លោកអើយចូលសុខាយឯងអត់ទេគេទៅក្រុងតប់មកស្អាតណាស់បងយ៉ាងឡើងក្មេងមកហើយមើលថ្ងៃអានេះនេះទៅនេះហើយការពីជុំមីបានមកចឹងហ្នឹងកូនទូចមួយនៅស្ងៀមកូនថ្ងៃណាទៅបន្ទប់ម៉ាក់យកអារោគនេះមួយហ្នឹងតើចាំមើលមើលបងអូនណាសញ្ញាគេពាក់គេពាក់រោងដែរគេពាក់រោងដែរហើយចុះមកវាអត់មានអីហងហើយយកតែអឺជួយយកអាឈុកមិញឲ្យសញ្ញងមកទៀតហើយអាឈុករឹកមកយ៉ាចាំមកនេះរោគហើយឈុកហើយកុំស្អនឆានឆានហ្នឹងអឺច
ចន់ខ្ញុំមានតែជួយបាក់ទីទៅមកចន់អ្នកមានតែមួយមួយតែទៅហើយគាត់ដាក់មករហូតដល់ហាលដាក់ពីមុខលើកគាត់យកកូនហាលទៅដាក់មុខលើកគាត់វិញចង់និយាយថាជួបក្បាលគេមិនមានចង់ឥឡូវខ្ញុំថ្ងៃនេះទៅដល់ខ្លួនណាតែជួបក្បាលគេគឺអត់ជាប់ជាមួយអ្នកណាទាំងអស់ជួបក្បាលគេគឺមានតែមួយតែឯងចឹងហ្មងតាទៅក្បាលគេតែឯងហ្មងចឹងចឹងណាឬហ្នឹងហាលងសក់ខ្លួនហាលក្នុងទុកកូនអរេដាក់កូនហាលហ្មងខ្ញុំដាក់ចាំនេះខាយភ្នែកហ៎កូនហាលល្បិចលុចបានណានេះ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 គាត់ឲ្យគាត់ចាំគាត់ឲ្យខ្ញុំពាក់រុំភ្នែកបាន5នាទីគាត់ដល់បោះចោលបាននិយាយទៅដូចតែគ្នានឹងគ្រាន់ថាមនុស្សចង់ស្អាតចិត្តតែទ្រាំចិត្តតែត្រែងទៅចូលពីវាអូទៅភ្នែករហូតភ្នែកមនុស្សតែទ្រាំចង់ស្អាតទៅចិត្តទៅហើយមានដូចគេណាដែលមិនចេះទ្រាំខាងនេះដាក់ឆ្នាក់ឯងឆាទៀតសោះមកមនុស្សលើកទីលើកទៅទីមកទៅណាដាក់មកបើភ្នែកសិនមកស្ថាយហើយថាបាត់ទឹកពីទៅទៅហើយអរេតាមហាភ្នែកឯងមិនដាច់ញោមដល់តែផ្លៃឯងផ្លៃហ្នឹងឯងតែដាក់លេខផ្លៃដាក់ទៅដូចនឹងខ្វាក់មកខាងនេះទីផ្នែកចាំទៅដូចខាងនេះដាក់ចំណីវិញមក2002មើលស្អុយមកសិនស្គាល់កស៊ូទីមើលមានស្គាល់កស៊ូមានហ្នឹងបងអូនមិនស្អាតអត់បើស្អាតស្អាតម្នាក់មួយមកមកវាតន្ត្រីខ្លួនខ្លាំងឯងដោយសារអីត្រូវរៀបខ្លួនតង់ទៀតស្អាតជាងនេះទៀតអត់តន់ខ្លាំងឯងនៅស្ទើឯងនៅមកតង់ទៀតនៅស្អាតបែបមកតង់ទៀតនៅស្អាតបែបអូហៃសូមកតង់ទៀតស្អីញ៉ាំបាយស្អីមកបិទធ្លាប់បានដាក់ស្កសសិនខ្លួនឯងខ្លួនឯងស្អាតដល់បងអើយចាំតែគេគេមើលមើលមើលអូជីឡានហ្នឹងតាមែនគាត់ប្រាប់ថាគាត់ជីឡានមកគ្នាតោះគាត់ហើយគាត់ធ្វើបាច់ហែកផ្នែកតាក់ឡេនចូលដែរនេះសញ្ញងឲ្យហែកដល់ស្លីបទីក៏ស្អាតដែរណែនឹងហែកមិនចូលហ្មងយីមែនអូយស្អាតរបស់គេមែនអូយសូមុនទៅឈួតសូនេះត្រឹមត្រូវពេញលក្ខណៈរបស់គេមែនយីមែនតាំងពីជៀនបើឆ្ងាយទីកូនមានលេខសោយហ៎អ្នកមីពងកហាយបាត់សិនថាអាចលេខសោយមានទេលេខសោយអេហំមីសោយជាងគេនេះដាក់ខ្លាំងខ្លាំងផុតដាក់ក្រុមហ្មងអត់ចាប់នៃកហាយអស់លេខទេដាក់ប្រហែលទៅនោះទៀតចឹងចឹងអស់លេខចឹងអឺចឹងយល់ថាជាងក៏ប្រម៉ែក៏វល់ក៏ប្រម៉ែបតោងក៏ប្រម៉ែហើយថ្ងៃនេះគឺថ្ងៃបុណ្យថ្ងៃសិលសិរីទៅមមីត្រូវអូនេះផ្កាឈូកដែលណាតាមៅឬក៏អលែកអ្នកពួកអ្នកកាច់តាមៅឬក៏អលែកដល់ហងចុះមានពីដល់ឯងគុំគាត់ចុះមានតែគេដឹងក្នុងទីហ្នឹងហ៎ដល់ឃើញនៅហ្នឹងអឺចាំម្ចាស់តានេះគាត់កាច់ពីបឹងនៅក្រោយអញ្ចឹងបន្តិចទៀតមមីនឹងកាច់ជាម៉ូតដើម្បីបើសិនជាបានទៅវត្តគឺមកវិយទៅប្រកេនព្រះអង្គតែបើសិនជាអត់បានទៅវត្តនឹងនិយាយផ្លូវដូចថាពេលខ្លះមិនមានរវល់អញ្ចឹងមកមាននឹងដាក់ឡៃលោកជ័យនិងលោកតាតំហ្នឹងនិយាយពីផ្លូវណាបងអូនកុំឲ្យនិយាយខុសធ្វើឲ្យក្តៅបើយើងអត់ច្បាស់លាស់យើងត្រូវនិយាយអ្វីពីផ្លូវចាព្រោះកុំថាតែមនុស្សលោកធម្មតាយើងនិយាយខុសក៏អត់បានដែរអញ្ចឹងព្រះ
ឬក៏អីចឹងយើងអត់បានទេមនុស្សមមីគឺអឺគឺត្រូវតែនិយាយពីផ្លូវខ្លៃបវរហ្នឹងឈុកនេះគឺមមីត្រូវកាច់ដើម្បីរៀបចំអឺយកទៅប្រកែអឺថ្វាយព្រះអង្គទៅពេលដល់រវល់អញ្ចឹងទៅជានេះប្រើរឿងសេអញ្ចឹងណាអញ្ចឹងបងអូនមមីស្អាតផងអរគុណច្រើនសម្រាប់ការសរសើរបងអូននិយាយទៅថាអឺគឺញ៉ាំកាហ្វេញ៉ាំកាហ្វេដីហ្នឹងគឺថាមិនដែលខានទេដូចស្អីខ្លាចអាការស្អាតនឹងបាត់បង់ណាបងអូនចានេះចូលឲ្យស្អាតទៅសើសើបើនេះជួយមើលជួយស្ញងគីវារោគនោះដែរគេយកមកមែនអឺមែនបងអូនហើយតបពីខែទៅមកស្លៀកបានញ៉ាំតាមមកជីផ្លិចអត់ទេស្លៀកទៅញ៉ាំពេញជាន់គ្នាស្លៀកទៅចាំញ៉ាំសក់ប្រឡូកសក់ហាគុសបងសៀមមីមួយសៀមម្នាក់មួយមិញ100ណាមិនថាមកស្លៀកស្លៀកអីណាមានណាមែនមកចាប់ប្រលមើលសាយគេសាយតែមួយហ្នឹងអឹមអឹមថៃបើចង់ដែរមិនចាំយកពីខាងនេះខ្ញុំមិនដឹងឯងតិចញ៉ាំហើយចាំមិនសួរសិនសួរអីតែនំអានេះថាទិញគួយឯសុភាពឲ្យស្អាតឥឡូវវាមានអីវាលងហើយញ៉ាំដល់ហើយញ៉ាំបដាអានេះថ្មីបដាអឺឥឡូវញ៉ាំពាក់បងអូនចាំមើលញ៉ាំពាក់រោបដូចមមីមកបងអូនខ្លួនដែរមកអូនមើលកំទៅណាកំទៅណាបងអូនកំទៅណាកំទៅណានៅហ្នឹងឯងបងអូននៅហ្នឹងឯងមានអាជុក្បាលគេវិញអត់មានមួយតែឯងអូនទាំងជន់តាមមីនព្រោះមីគេឯងញ៉ាំបាយចុះនេះតែញ៉ាំឯងពាក់ដីហើយអស់មកផ្សាយញ៉ាំឯងពាក់ដីអមីហ្នឹងមីអត់ស្វាចោលណាបើអ្នកផ្សេងណាស្ត្រីមីវិញមកមីឃើញពាក់មកមីដកចោលហើយស្ទងពាក់ផងញ៉ាំស្ទងអត់ជួយអីមែនអត់អត់ពាក់ហ្មងខ្ញុំអត់ពាក់ហ្មងអត់ពាក់ហ្មងតាមមនុស្សដែលមីស្អប់ហើយអត់ពាក់ដល់ណាឯងដែរខាតផងអត់ឃើញទុកចោលឃើញទុកចោលហ្មងច្រឹកមិនឆ្លើយគឺច្រឹកចឹងច្រឹកសៀនធំចិត្តកែបានចាំមើលទៅញ៉ាំបងប្អូនបងចិត្តឯងម្នាក់មួយចាំមើលស្វាញញុំទាំងអស់គ្នាអំបីរយជាងឯងចាំមើលស្វាញញុំក៏ចាំមើលរៀងស្វាញញុំចាំមើលស្វាញញុំទាំងអស់គ្នាអូយបោះគេមែនជាងភ្លៀងមកអ្ហ៎ខ្ញុំខកអេហ្វេមួយនេះមិនដែរវាស្អាតទេចេញមកហើយមីអូសានបកគេតាអូសញ្ញុំស្អាតតាអូសញ្ញុំអូសញ្ញុំសងលោស្អាតបកគេអូយស្អាតហើយអូសញ្ញុំអត់មិនដាអូយមើលស្អាតអូសងលោស្អាតអូសងហើយញុំថាស្រាប់10កន្លងទៀតបាត់ចុះទៅយកជើងកែងពាកទៅហើយជើងស្ទះមើលអូអាណាធំអស់តែញ៉ងសក់តិចចាំតិចមិនមានមិនមានអីសក់ទៅជើងមីមរ៉េតែបងអូនទៅតេញមកអត់ដឹងជាន់គ្នាមួយមមីកុំអត់មានតាគៀនេះអត់មានតាគៀដូចមមីវិញឯងខ្សើតហ្មងខ្ញុំចាំអើខ្ញុំចាំអើគេខ្ញុំថាត្រែកទុកស្លៀកអាងៀតថ្ងៃស្លៀក
ពេលថ្ងៃវាអត់ទៅលេចធ្លោដាក់គ្រឿងដាក់អីមកអញ្ចឹងណាស្រាប់មានណាស្រាប់មានណាមមីលះមកបានមុនឥឡូវមមីញងទុកសិនឲ្យមមីយ៉ាងពាក់សិនអញ្ញេបងប្អូនស្អាតទេបងប្អូនស្អាតទេព្រោះអីដែលស្អាតខ្ញុំស្មាធំចកេះទួយទេតែខ្ញុំស្មាធំហ្មងបងប្អូនខ្ញុំស្មាធំខ្ញុំរកអាវយឺតយឺតចឹងអារបៀបយឺតហើយមានដៃទេបងខ្ញុំពាក់កើតបងខ្ញុំពាក់កើតដុតកាមេរ៉ាបងអត់សូវច្បាស់ជួលកាមេរ៉ាបងអត់សូវច្បាស់អត់ហ៊ានជួលទេអូនអើយដោយសារតាខ្លាចអត់លឺលេងហើយញ៉ែបងប្អូននេះបបានចកេះទូចទីមមីទៀតមកស្លៀកមកខ្ជូតហ្មងខ្ញុំធំស្មាស្មាខ្ញុំធំហ្មងបងប្អូនហ្នឹងស្លៀកមកឃើញរៀងណាទីសក់សោះណានេះឃើញណាមើលមមីសក់មកហៀងណាតាំងហ្មងមកតាអត់ទៅជើងជើងកង់ញ៉ាំអងណែញ៉ាត់គេស្អាតបាត់អូចប់ញ៉ុងបងអូនលោកឡាយបានទូយត់បានចាប់អត់ទូបានវាអត់ទៅហើយបងញ៉ាំស្អាតរៀងឡើងស្វែឃើញអត់អូនមកវាសុំហៃរោមចាប់បងទូយត់បានយកឲ្យហៃទៅអីទុកឃ្លៀកទៅអានេះខ្ញុំពួនពួនគៀនហ្នឹងក៏បានដែរខ្ញុំពួនចេះទូយត់អង្គចេញមកចេញប៉ានេះប៉ានេះអូយមែនតាសក់កលោស្អាតតែខ្ញុំអត់អត់ពេលអត់ឃ្លៀកចាស់បងស្អាតទេណាញ៉ាំមកតោះអញ្ចឹងបងអាដុំមកមិនតងកែថ្ងៃទៅយុពេចផងមីអូញ៉ាំបែបស្អាតទេមីទៀតហើយមើលមើលនេះទីកោលអីនេះញ៉ាំកុំអត់គូទេកោលផងកោលកោលផងតាកោលកោលតាគេបានតិចលុយកោលគូជាងតាហ្មងតើបានឃើញតោអីតិចអូមនុស្សនេះល្បីសាហាវកោលគូឯកោលគូតែសំខាន់អត់មានក្បាលពោះឯឥឡូវអូយសក់កន្លោអូខេមែនតើសក់ឡើង6កន្លោហើយបន្តែជួនកាស្លីអីដែលឃើញយើងអត់ទៅកិនរៀបវិញថាស្អាតអូខេយាយអូឡើយទៅកម្មវិធីណាពីអ្នកយើងនេះពីអ្នកបងប្អូនលួយយើងយើងទាំងណាអូអូនមែនហើយអូយមែនសិយ៉ងសក់កឡូស្អាតមកគេនេះនេះអូវាតាបងនៅតែ5កឡូទៀតវាមកមីដាច់ហើយអឺខ្ញុំនៅតែ5កឡូទៀតទេអូមែនទេនេះគូតអត់មានយើងអាចខាន់គូតបាននិយាយទៅគាត់សក់កឡូសក់កឡូមែនតើមីមើលគាត់អត់ដឹងទេឥឡូវដោយសារវីតាមីន6កឡូចាវីតាមីនកាកាវកាហ្វេហ្នឹងឥឡូវញ៉ាំវីតាមីនឥឡូវញ៉ាំវីតាមីនហ្នឹងមែនទេកាកាវទៅបានញ៉ាំពេលកាហ្វេប្តីតដើមរហូតប្តីប្តីមកកាច់បងអូនហើយសក់លីស្អាតគាត់ញ៉ាំកាហ្វេខ្ញុំវីតាមីនហ្នឹងកាកាញ៉ាំបានតែ2មុខនេះបងប្តីយកអត់អីគាត់ដេញតន់នេះអាចជួយអីសុំកែដាក់កាហ្វេមកអត់ទេស្រីស្អាតទទួលយកបានមកមីទទួលយកបានកន្លែងហ្នឹងមួយសុំសុំផឹកឲ្យសុំផឹកឲ្យខ្ញុំប្រាប់ឲ្យថាខ្ញុំស្រក5កឡូទៀតបានខ្ញុំហ៊ានស្លៀកលាបងអូនឲ្យកាហ្វេកាកៅវីតាមីនសាហាវណាស់ពីគេដឹងមិញណាពីណាបាយក្បាលណាអត់ទេនោះនោះកលែងខែអូចាំពីតាពីដើមអូសញ្ញាខ្ញុំចាំយកលេខបានរីមួយចាហួយលេខនឹងសងចាតាមួយណាមែនឬជីគេមែនទេចាតាំងស្លៀកដូចនេះមាញ់មួយខែជាងចោះលឿនម៉េះបងអញ្ចឹងឯងបងមិនកុំភ្លៀងធម្មតាកូនការរស់ស៊ីចោះឡើងចោះឡើងអូនមិនដូចប្រខែណាបងនេះប្រខែវានឹងប្រខែនឹងស្អាតហើយចាញ់ងតែចាយារៀងតូចតូចស្មើជាងអត់ទេដោយសារតែមមីគឺកន្លោស្រក់ជាងគាត់គាត់ទំសម្រក់ក្រោយហ្នឹងខ្ញុំទំចោះបាន6កន្លោណា2កន្លោ80ណា
ឥឡូវមីសល់តែផៃច51 5គុតអីហ្នឹងហើយខ្ញុំ55ឥឡូវហ្នឹង55ពុំមានស្អាតអីឥឡូវខ្ញុំស្រក5គីឡូទៀតខ្ញុំយកមកមើលលេងទៅទីរោគដូចគ្នាហើយអត់ដឹងខ្ញុំទៅក្រោយមកមីទៅទិញម៉ូតហើយខ្ញុំទៅក្រោយខ្ញុំទិញតោកខុសគ្នាបើទៅតែញ៉ាំតោះនេះតោះតែស្មាធំហ្មងស្មាខ្ញុំតិចមកស្មាចឹងមិនថាខ្ញុំស្មាខ្ញុំវាធំចឹងតោះខ្ញុំដាក់តិចឲ្យធំជាងហ្នឹងតិចទៀតគេមានកលុកគេមានកលាក់គេមានកលៀងចឹងតោះខ្ញុំដាក់តិចឲ្យធំជាងហ្នឹងតិចទៀតហ្នឹងហើយវាស៊ីគេមានកលាក់តែមកមើលទៅស្ដងធំជាងមិញលោកគាត់ស្វត់ជាងមិញសិញខ្ញុំទាញឲ្យមកធំគឺធំល្អស្មាក៏ធំហ្នឹងទាញមិញបកគេធំចឹងទាញណាគឺមកចឹងពាក់មានអាចដំណប់ទេអត់ទេអត់ទេមែនទេមកតែមិនលុយទាញទេលុយទាញរបស់ទាញណែអរអរតែគ្នាតើទីនេះមកអញទៀងខ្ញុំទៀងដែរតែខ្ញុំទៀងដែរដល់មកឥឡូវទៀងទីម្ដងនេះអរទៀងដែរខ្ញុំទៀងដែរហើយអត់ទេខ្ញុំញ៉ាំតន់ទៀងទៀងខ្ញុំលោកចាំបែអត់បែអត់មានឃើញទូចហ្នឹងហើយមិនទូចល្អបែតែបែបាក់អខបងឥឡូវឡើយទៀងហ្នឹងអត់សំសំបងសំទៀងហ្នឹងអរទេខ្ញុំញ៉ាំអត់ទៀងធំធំពេកខ្ញុំមិនលេងលេខ្ញុំតែអង្ការទេតែថាចង់ឃើញអញទៀងអស់អូមីក៏ទីមកវាឡាក់ហ្នឹងហ្នឹងអើយមកមីមកអត់មានវាស្មោះចេះចឹងមិនគេមានជាអូមិនយើងអត់ជាអូចឹងមិនក៏យើងមិនក៏អត់ណាស់គេមានឆ្លោះគ្នាណាគេនៅបែបយើងមិនឯងឆ្លោះគ្នាមិនហើយយើងមិនអត់ណាស់ទៀតតឯងចឹងអូនិយាយផកវិញយើងក៏មិនអាចទេបងតាបងប្អូនខ្ញុំញ៉ាំតែកាកៅពេលយកហើយនឹងវីតាមីនពេលព្រលឹមឡើងណាបើខ្ញុំបានញ៉ាំទាំងអ្វីទាំង3មុខទៀតខ្ញុំស្រកលឿនហ្មងប៉ុន្តែដល់ស្អីខ្ញុំញ៉ាំរាល់ថ្ងៃហ្នឹងថ្ងៃដៃប្តីខ្ញុំគាត់ញ៉ាំតែអួយនឹងសក់ខ្ចាយមកមានតិចលេងមានសិញអង្គមួយបងញ៉ាំកាត់ស្មាចេញតិចបានស្អាតអូអាណាតែកាត់មិនអូនអូនអីខ្ញុំកាត់ជើងតែខ្ញុំកុំកាត់ក្បាលដល់កហ្មងអូខេចឹងនិយាយចឹងនេះអើសម្រាប់បងដែលចង់បានកាហ្វេកាកៅជាមួយវីតាមីនណាចាសម្រាប់បងដែលចង់បានកាហ្វេកាកៅវីតាមីនតានីស្រក 100% 3មុខចំណាយត្រឹមតែ60ដុល្លារអត់ធ្វើទុកហើយញ៉ាំឆ្ងាញ់ទៀតចាតានីតែញ៉ាំញ៉ាហ្មងសម្រក់គីឡូខ្លះធ្វើទុកវីតាមីនធ្វើការកើតហើយញ៉ាំដៃញ៉ាំជើងដៃញ៉ាំជើងថេកធំហើយជាពិសេសអត់ឆ្ងាញ់ហើយមិនស្រក់ទៀតចាសម្រាប់បងមីទឹកនោមផ្អែមលើឈាមឡើងជាស្កកញ៉ាំបានដែរអូយអត់ធ្វើទុកទេហើយក៏មិនរំខានដល់ដំណេកដែរមកគេងៗមកញ៉ាំញ៉ាំអញ្ចឹង3មុខនេះត្រឹមតែ60ដុល្លារហ្វ្រីសម្រាប់អ្នកជូនស្រក់គីឡូដោយសុខភាព3ថ្ងៃអត់រកើចេកខោអត់ទនីសងលុយជូនវិញចាស្រក់គីឡូលឿនមែនតើបងប្អូនចាហើយបើបងប្អូនចង់បានជាមួយនឹងចាវីតាមីនសម្រាប់សុតហ្មងមកកំប៉ុង20ដុល្លារតែខ្ញុំគ្រាន់តែចង់ប្រាប់ឯងចង់លឿនយកប៉ុណ្ណឹងយកឈុតហ្នឹងមកហើយឈុតហ្នឹងមកហើយហើយសម្រាប់អ្នកដែលចង់បានស្បែកមុខស្អាតស្បែកមុខខ្លាមានសំណើមចង់បានស្បែកសភ្លឺថ្ងៃហ្នឹងមកឈុតខ្មៅអញ្ចឹងបងមកដល់កុំគ្នាបារោឈុតឈុតខ្មៅឯសាតេញមកជន់គ្នាហ៎បងជន់គ្នាចាឥឡូវបាននេះខ្ញុំមានតែតុះបាក់គឺបែបមិនអត់អត់មានជន់មួយណាគេតុះបាក់គេវាមានតែមួយមួយដាច់តែខ្ញុំម្ដងបងកងបាទបងលែមុខបងណាគឺជាប្រភេទលែលៀបមុខដែលជាប្រភេទលែសុតចាលៀបអររើស្បែកមុខក្មេងចាស់ប្រុសស្រីអីក៏ប្រើបានពោះធំកូនឆេកក៏ប្រើបានតោះអូខេខ្ញុំនេះចឹងណាតោះមកកាន់កាហ្វេកាកៅវីតាមីនមកចឹងហ្មងតោះកាហ្វេកាកៅវីតាមីន3មុខ60ចា3មុខ60ដុល្លារចង់កបងឆាត់ទៅភ័យឬកបងតរំងចៃចាយម៉ាក់ដូក៏ល្ចេតមកប្អូន18235រលំនេះស្រេចតែខ្ញុំទៅទីនមានទីបាយបាយបាយនេះបាយក៏នោះតែខ្ញុំតែនិយាយចុះទៅចាទៀនខាងនេះលេខទៀនអសហើយនេះទៀនមិនដឹងហើយដល់លើលេខទៀនមកមិនទូទោសុំអីសណាមកណាស់តែកោគេមកដល់លីអូនដាក់មកអត់ដល់ផងទីដល់អីអីអត់អត់ស្អីស្អីដល់យ៉ាងបងសាំងកាកៅ
អត់ទេឲ្យគាត់កាន់អានេះអានឲ្យឆ្ងាញ់យើងកាន់ម្នាក់មួយខាងនោះខ្ញុំក៏គាត់ហើយលោកแฟนគាត់នេះដែរចឹងតើយើងក៏ឲ្យគាត់មើលទៅណាអ្នកចង់បាក់កាហ្វេកៅផ្លិចហ្នឹងចាំមើលឲ្យគាត់ឲ្យគាត់ចាប់ប្រអូទៅណាដើម្បីតែផោផោចាំហួយហ្នឹងអត់ទៅយកបដូរហ្នឹងទៅកំជើងមកវិញតាមចូលអត់ទៅតែមកស្មានមកឃើញស្មានខ្ញុំមកស្រុកឆ្នាំនេះខ្ញុំនិយាយតាមទឹកណាស់ជាទីនេះអានទីនេះអស់អាចចាក់ចាក់វិញត្រូវចាក់ផ្សារចាក់យ៉ាងអស់មានការគោះកាត់ខារការលោកបាលមិនលងដល់អូខេтам вот тут я говорю на кен рахава вот бай они нам прав они прав они жоком អានគ្រឿងណាអ្នកលោកប្រាប់ខ្ញុំនេះខ្ញុំមានខ្លាញ់នោះអានេះទៅទៅចាំអានខ្លាញ់ចាំមានមុនអត់ទេអូនអត់មានដំណេអូនក៏ពីក្រោមកំឡងអានចាំទៅអូនអូនមានបងនឹងចាំទៅបងចាំទៅបងអូនខ្ញុំជាដងវាអត់អត់អូតាំងពីជាតាមបងខ្ញុំបងសាអត់ខ្ញុំទៅសិនដល់លំនឹងមកណាខ្ញុំឲ្យទៅប្រមូលលក់500ទៅចំដែង800អត់ទៅណាណាកើបចាំអត់ហ្មងណាកើបលក្ខណៈអត់ចាំអត់ចាំអត់ចាំមើលហ្មងមួយថ្ងៃនេះទៅយ៉ាបាយ៉ាអានេះខ្ញុំឲ្យខ្ញុំកើបគ្នាបងប្អូនណាខ្ញុំនិយាយមែនកាកៅនេះញ៉ាំនៅពេលយប់ចាប៉ុណ្ណាបងខ្ញុំខ្ញុំនិយាយមែនណាញ៉ាំនៅពេលយប់ជួយដុតចិត្តខ្លាញ់ចាជួយសម្រួលដល់ការបន្ទោបងសួរបាត់ជើងសម្រាប់អ្នកដែលគាត់កាំងកាំងកលោខ្លាំងអត់បាត់ជើងពីរបីថ្ងៃបានបាត់ជើងម្ដងបងញ៉ាំកាកៅពេលព្រលឹមឡើងបងញ៉ាំវីតាមីនមកគ្រាប់ហើយបងញ៉ាំកាហ្វេហើយបងញ៉ាំកាកៅនៅពេលយប់ខ្ញុំតានីហ្មងចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយឈុតនេះ60ដុល្លារព្រីសវ៉ាដាក់ជូនញ៉ាំតែ3ថ្ងៃឯងបងបើមិនស្រស់សុំ3មួយខំខ្ញុំឲ្យបងដូរលុយជូនវិញហ្មងហើយសារ៉ាតែចាំបានលេនតែប្រវាយមកកំប៉ុង30ព្រីជាមួយស្ប៉ាទឹកដោះគោមួយឈុតចាលេនលេនតែប្រវាយបងមើលស្បែកព្រីជាមួយស្ប៉ាទឹកដោះគោមួយឈុតស្បែកសស្អាតបងណាលេនតែប្រវាយបងចង់បានស្បែកសស្បែកភ្លឺបងទិញលេនប្រវាយកន្លះគីឡូថែមស្ប៉ាទឹកដោះគោស្ងួតចាបានថ្លៃនេះបងខ្ញុំហ្នឹងអូខេអូនណាយកកោតខាងឡាយសញ្ញងតិចមកតោះអញ្ចឹងបញ្ជាក់បងប្អូនគ្នាដែលចង់បានស្បែកស្អាតលេបប្រវាយចង់បានមុខស្អាតលេបប្រមាន់ចង់បានរាងស្អាតជាមួយឲ្យជាមួយនឹងកាហ្វេកាកៅវីតាមីនចាអឺប្រលហើយស្លូទៀតបងភ្លៀងអូនភ្លៀងធម្មតាភ្លៀងបើអើយនេះបងលេបប្រវាយបងបានសាក់ហើយនៅបងសាច់លេទៅដល់គោបងអើយនេះបើទុកតែមួយយប់ពីរបងឡើងឈូកស្អាតទៅលាបចូលស្បែកល្អមែនលាបចូលស្បែកធ្វើឲ្យស្បែកសភ្លឺមានសំណើម
ចាចាញ់ញុំលេងសម្រស់ណាឥឡូវខ្លាចាញ់មេអូនហ្នឹងហើយខ្លាចាញ់មេចាស្លៀកពាក់ដូចគ្នាមើលទៅខុសទេមិនមិនស្អីបងយ៉ាស្លៀករ៉ូបដូចគ្នាតែមើលទៅខុសគ្នាអាមិនទេហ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 េអីទៅយើងអានវេទនីគេមកគាត់ទៅសេមកវេទនីដែរតោះបងអ្នកចំសលេរបស់វាយកាឡាគីឡូ30ផែនស្បាតកោស្ងួតហើយមើលចាំថែមើលចាំថែមើលខ្លាំងលោកឡើងភ្លឺឡើងមានសំណើមមីបាត់ឯហ្នឹងឡើងភ្លឺឡើងមានសំណើមឡើងគីឡូបងបងណាលៀបជាប្រចាំបងណាលេនេះលៀបបានទាំងប្រុសទាំងស្រីគ្រាន់តែបងស្ប៉ាលើកទី1បងប្លាយ30-40%បាត់ហើយបងណាគ្រាន់តែស្ប៉ាផ្លាក់លើកទី1បងផ្លៃ30-40%បានហើយបងបាច់ចាំទៅស្ប៉ាយូរឯងចាបាច់សុទ្ធចាំស្ប៉ាច្រើនដងឯងឲ្យបងស្ប៉ាតែលើកទី1ឯងបងបងផ្លៃខ្លាំងហ្មងបងចាអញ្ចឹងសម្រាប់អ្នកដែលចង់បានស្បែកមុខស្អាតចាបងស្បែកមុខស្អាតមានសំណើមបងប្រើលេបងមន់ចាលេបងមន់អូនចូលយកបានបងថែមទៀតមើលលេបងមន់មានលេយប់លេថ្ងៃមានសេរ៉ូមខលឡាជែនបងចាមានលេយប់លេថ្ងៃសរុបខលឡាជែនចង់បានស្បែកមុខសស្បែកមុខភ្លឺមានសំណើមអត់មានមុនចាអត់មានមុនមុនខ្សាច់មុនកាមុនដបោមុនខ្ទុំមុនក្បាលខ្មៅប្រើលេពងមន់ចាបងយ៉ាស្អាតរហូតស្អាតរងថ្ងៃគ្មានថ្ងៃអត់កម្មវិធីអីអត់មានណាជួលទៅណាស្អាតដែរអត់មានណាជួលមានណាហៅទៅណាអត់មានណាអញ្ជើញទៅណាក៏ស្អាតដែរគេរកអត់កម្មវិធីក្រោយនេះដេកយប់ក្រោយចាអញ្ចឹងខ្ញុំបញ្ជាក់ណាឈុតនេះ35នឹងសម្រាប់អ្នកដែលគាត់ចង់បានស្បែកមុខស្អាតអត់មានមុនប៉ុន្តែភាច្រើនយើងដាក់ឈុត45ស្អាតណាស់បងយ៉ានៅបងខ្ញុំថ្ងៃហ្នឹងកង់គ្នាជាមួយមេមួយថ្ងៃប្រោយកង់គ្នាមួយមេហ្មងចារសារអីទិញរូបមកជន់គ្នាតោះអញ្ចឹងចាឈុតនេះណាសម្រាប់បងបងតែគាត់ចង់បានស្បែកមុខអស់អត់មានមុនមុនខ្សាច់មុនដបោកមុនទុះមុនក្បាលខ្មៅប្រើឈុត45ដុល្លារអស់ស្អាតលឿនចាប្រើឈុត45ដុល្លារស្អាតលឿនណាបងប្អូនទាំងអស់គ្នាស្អាតលឿនមែនតើណាបងណាចាមុខចាញ់ចង់និយាយថាសេរីបែបមិនក៏ប្រើបានដែរបងប៉ុន្តែបើបងប្រើវីតាមីនចាបំបត្តិជួមបើសិនជាបងប្រើលេបងមន់ហើយអត់ទាន់បាត់ជួមចាបងមានបញ្ហាជួមកប់ជួមឈាមជួមកណាត់កូនជួមកម្រិតធ្ងន់ជួមខ្លាំងចាបងប្រើវីតាមីនបាត់ជួមវីតាមីនបាត់ជួមបងប្រើជាប្រចាំបងណាមួយកំប៉ុង15 2 25 4 40មួយកំប៉ុង15 2 25 4 40អ្នកដែលគាត់មានបញ្ហាជួមបងចាលេបងមន់យកតាលេយប់លក់មិនបងយកលេយប់សុទ្ធមួយខ្លង15 2 25បងយក4ណាតោះ435ដុល្លារបងយកយប់សុទ្ធណាខ្ញុំឲ្យបង4ខ្លង4ខ្លង35ដុល្លារបង4ខ្លង35ដុល្លារចាហ្នឹងសម្រាប់អ្នកដែលគាត់យកយប់សុទ្ធបងឆាតចូលភែកបងសម្លាញ់អែមសុកណាឆាតចូលភែកយកយប់សុទ្ធ4ខ្លង35ហើយបើសិនជាបងលេបលេបងមន់ហើយចាបងនៅមានជួមព្រៀព្រៀនៅក្រោមស្បែកគេខ្ញុំឲ្យបងប្រើវីតាមីនជួមបន្ថែមមួយកំប៉ុង15 2 25 4 40មួយកំប៉ុង15 2 25 4 40ដុល្លារបងអត់មានពេលវេលាគ្រប់គ្រាន់ម៉ាសាបញ្ចូលវីតាមីនចាលើស្បែកអត់មានពេលវេលាគ្រប់គ្រាន់ជំរុះកោសិកាចាស់ខ្មៅស្អាតបងអត់មានពេលវេលាគ្រប់គ្រាន់ដែលជួយធ្វើឲ្យស្បែកបងសស្អាតបងក៏ត្រូវតែមានពេលវេលាមួយទឹកដោះសាប៊ូដែរតើហ៎ចាអត់មានពេលវេលាស្ប៉ាស្បែកអត់មានពេលវេលាខាត់ស្បែកក៏បងត្រូវតែមានពេលវេលាដើម្បីងូតទឹកដោះសាប៊ូដែរត្រូវអត់ចាបងសាប៊ូដោះខ្លួនមួយឈុតបងសម្លាញ់ណាចា20ដុល្លារថ្ងៃហ្នឹងបងសម្លាញ់លក់ជូនបងបន្តឡៃពិសេសជូនអាដង28មួយដប15 2 20ដុល្លារចំណាយណាស់បងមួយដប15 20យកឡៃប្រមាណមួយឈុតអរគុណបងសៃផលកំពុងចាំជួយឆាតចូលភែកជួយ
ឆ្ឆាតុកឯងចង់បានស្បែកមុខសស្អាតអត់មានមុនបងប្រើឡេពងមាន់ត្រូវណាបងចង់បានស្បែកមុខសស្អាតអត់មានមុនប្រើឡេពងមាន់ត្រូវណាមួយឈុតនេះបងណា15មួយដប15 500 ml ឡើងមកចំណុះវា500 ml បងយក2ដប20ដុល្លារជូនបងចាបងយក2ដបលេងអត់ចាញ់មែន2ដប20ដុល្លារចាស្មាថ្លង់ស្មាថ្លង់ស្ដាប់ចម្រៀងអត់បានតោះហើយនេះសម្ពូកក់សក់អ្នកមានបញ្ហាសក់ខូចសក់ជ្រុះបែកចុងបងសក់ខូចសក់ជ្រុះបែកចុងស្បែកក្បាលក្តៅឡើងព្រេងកាត់កំកាត់កែកាត់លមាស់មួយឈុត25បែកចុះតម្លៃសម20បងចង់បានឆាតចុះពេកលេខណាទេទៅលេខណាឆាតទៅអេ Telegram ទៅអ្នកនឹងចោលខ្ញុំបញ្ជាក់ណាអ្នកណាអេទៅអ្នកណាឆាតទៅអ្នកនឹងចោលហ្មងបងសំឡាញ់បងមួយឈុត25ចំណោះវា300 ml ថ្ងៃហ្នឹងលក់ជូន20ដុល្លារមួយឈុត25ថ្ងៃហ្នឹងលក់ជូន20ដុល្លារចំណោះឡើង300 ml មួយឈុត25ចំណោះ300 ml លក់ជូន20ដុល្លារបងសបូកសក់បែកចង់សក់ខូចសក់ស្ងួតចាស្បែកក្បាលឡើងព្រេងកាត់កងកាត់កែកកាត់លមាស់ប្រើតែថ្ងៃដំបូងបងឃើញផលហើយសក់សំពងប៉ណ្ណាក្រោយប្រើថ្ងៃដំបូងបងឃើញផលបងសម្លាញ់ណាមួយឈុត25បញ្ចុះតម្លៃសល់20ដុល្លារបងសម្លាញ់សល់20ដុល្លារតោះអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងចាយូវីខ្លួនយូវីខ្លួនលាបភ្លាមសោភ្លាមជួយបន្តជួយធ្វើឲ្យស្បែកសោភ្លឺមានសំណើមយូវីខ្លួនប្រើសំណើមលើស្បែកលាបភ្លាមសោភ្លាមអត់ស្អាតអត់បតេបតាអត់កកអត់សប្រិសប្រុសហើយក្លិនក្រអូបបងណាមួយទី13 2ទី15យកខ្លួនមួយមុខមួយចំណាញ់បងយកខ្លួនមួយមុខមួយចំណាញ់មែនតើមួយទី13 2ទី15មុខមួយខ្លួនមួយចំណាញ់មួយ13 2 15មុខមួយខ្លួនមួយមួយ13 2 15ចាខ្ញុំប្រាប់ថាបងពិសេសខ្លាំងចាបងពិសេសខ្លាំងមែនតើតោះហើយសម្រាប់មួយទៀតអ្នកចង់បានលេដបវាយចាលេដបវាយបងអើយនិយាយពីឋានលះហើយបងចាសាច់លេបងអើយមើលសាច់លេបងបងមើលសាច់លេបងណាចាសាច់លេបងឃើញនេះបងចាបងលាបមកលើស្បែកទៅបងណាជួយបតាំងស្បែកជួយធ្វើឲ្យស្បែកមានសំណើមស្បែកភ្លឺស្បែកបងលាប5 6ដងក្នុងមួយផ្លែតក៏អត់មានផលប៉ះពាល់អីដែរហើយក៏អត់មានស្អាតអត់ប្រតិបត្តិដែរលាបមកចូលស្បែកអស់ហ្មងចាលាបមកចូលស្បែកអស់ធ្វើឲ្យស្បែកយើងសភ្លឺកាលណាស្បែកសអញ្ចឹងណាបងកាលណាស្បែកសអញ្ចឹងណាចាអើយបងខ្ញុំស្អាតជាងមុនឆ្ងាយណាស់អាបងអរគុណបងចាបងនេះបងលាបប្រមាណដងក៏នៅតែស្អីតែមករោមដៃបងចាចាអូយឃើញទេចាអូយឥឡូវសជាវ៉ាន់តាដាច់ចាវ៉ាន់តាយ៉ាងងាយបងឯងអត់អីទេតារាខ្មៅអីអូយតារាខ្មៅអីចឹងមកមើងងាយយើងណាកាលយើងមកដំបងសិតថាតារាអីខ្មៅអីចឹងនឹងវ៉ាន់តានោះហើយអាសោតាវាហ្នឹងជាន់បោចឹងយើងប៉ុណ្ណាទៅយើងតារាប៉ុណ្ណាណៃដែរថាយើងតារាខ្មៅអីមើងងាយយើងដល់ពេលឥឡូវមានណាយើងសជាងខ្លាំងឥឡូវសជាងភ្នែកវាទៀតចាវ៉ាន់តាខ្ញុំខ្ជិលលាបសជាងថ្ងៃថាជីខែខ្ញុំនិយាយមែនចាលេពងមន់ចាអាលេដល់ប្របាយបើលាបឲ្យមិនសមិនផ្លែកបងណាឈប់ហៅឈ្មោះខ្ញុំស្រីញងចាដូរឈ្មោះខ្ញុំចេញបើលាបលេដល់ប្របាយឲ្យមិនសបងឈប់ហៅឈ្មោះខ្ញុំបងខ្ញុំឲ្យបងប្រើស្ប៉ាមួយទៀតស្ប៉ានេះចាជំរុះនៃកោសិកាចាស់ខ្មៅស្អាតកោសិកាក្រឹមក្រើមកោសិកាណាស្អាតខ្មៅបងណាបងប្រើលេដបវាយឲ្យបងស្ប៉ាសិនស្ប៉ាជំរុះកោសិកាខ្មៅស្អាតចេញសិនលេដបវាយកន្លះគីឡូ30ថែមស្ប៉ាបងមួយបတ်កាលឲ្យស្ប៉ាបងតិញណាបងណាមួយឈុត12តិញមួយឈុតថែមមួយឈុតចាប្រាប់ឲ្យហើយ
ហើយឈុតសម្រោបងມັນថាកាហ្វេມັນថាកាកាទេបងມັນថាកាហ្វេມັນថាកាកានេះបងសម្លាញ់គឺល្អខ្លាំងមែនតើណាសម្រាប់បងបងដែលយកកាហ្វេនឹងកាកៅបងកាកៅដែលយកកាកៅណាមិនតាបងឯងឃើញកាកៅឬអត់បងណាកាហ្វេនេះញ៉ាំនៅពេលព្រលឹមឡើងជាមួយនឹងវីតាមីនវីតាមីនញ៉ាំពេលព្រឹកក៏បងចាព្រឹកព្រលឹមឡើងបងញ៉ាំវីតាមីន1គ្រាប់មុនអាហារ15នាទីបន្ទាប់មកបងញ៉ាំកាហ្វេ3សភាចាល្ងាចឡើងមកប្រហែលជា2រសៀល3រសៀលបងញ៉ាំ3សភាទៀតចាបងដល់ពេលយប់ឡើងបងញ៉ាំកាកៅ3ស្លាបព្រាមុនចូលគេងអានេះបងណាឈុតនេះ60ដុល្លារបុកស្រកគីឡូលឿនណាបងចាស្រកគីឡូលឿនណាចានឹងសម្រាប់អ្នកចង់ស្រកតែបើបងចង់ស្រកត្រឹមថា2គីឡូ3គីឡូអីចង់ឲ្យស្រួលបងការបត់ជើងធ្វើឲ្យបត់ជើងស្រួលអាហ្នឹងយកឈុតនេះចោះចាណាបងយកឈុតនេះចោះតែបើបងចង់ស្រកគីឡូបែបលក្ខណៈថាអូស្រកបែបអាគេហៅថាតន់ចិត្តបំបុកតន់ចិត្តបំបុកយកអា10គីឡូជាងណាបងយកអាឈុត60ដុល្លារហ្នឹងបងចំណាយនោះបងអត់ឲ្យខុសចិត្តទេ60ដុល្លារបងហើយនិយាយពីថាស្រកណាស្រកយកមិនអស់ចាជាងខ្មៅហ្នឹងមែនជាងខ្មៅហ្នឹងមែនឃើញអត់នេះទីនោះយកឈុតតាមគ្នាអីអាចលើកមែនលើយកអាខ្លងឯងព្រឹកខ្លងតែចាំអីវិញទៅជាតម្លឹងអត់បលាំងគាត់ក៏ជួយព្រមមកហ្នឹងគាត់គាត់បាត់អត់ចិត្តហើយញ៉ាំគឺនេះមិនសាំងគាត់បាត់អត់ការរកគាត់ស្គាល់ញ៉ាំគឺនេះមិនខ្ញុំអ្នកស្គាល់ទៅតែខ្លងឡងទៅចោលជាចូលជឿទីតែចាំមកស្អីបើស្អីឡើងធ្វើការទីនេះអូយធំត្រង់ហើយកុំឲ្យវាខ្ទាតចូលផ្ទះចាតោះអញ្ចឹងបញ្ជាក់ម្ដងទៀតសម្រាប់បងបងខ្ញុំសូមបញ្ជាក់ម្ដងទៀតជាមួយនឹងចាំម៉ាស់ដងខូឡាជែនមិនថាតាមតបតាមតំណាងតាមសារណាណីបងរយច្បាស់ចាបងរយបានណាចាព្រោះក្រុមហ៊ុនអត់មានស្តុកម៉ាស់ដងខូឡាជែនមកប្រអប់8235សុស្ដីអូនចាម៉ាស់ដងខូឡាជែនមកប្រអប់18235បងម៉ាស់ដងខូឡាជែននេះល្អណាបងចាម៉ាស់ដងខូឡាជែននេះបងណាគឺជួយបំបាត់នៅភាពជ្រឿជ្រួញចាជ្រឿជ្រួញតាមកតុយភ្នែកជ្រឿជ្រួញចាមុខស្លេកស្លាំងស្លក់ចាមុខគេងអត់គ្រប់គ្រាន់ម៉ាក់ដងខូឡាជែនមកប្រអប់18យក235ដុល្លារបាត់តាមសលឹកស្មានឹងបានបញ្ចូលវីតាមីនម៉ាសាស្បែកមុខម្ដងបងអត់មានពេលពលាបញ្ចូលវីតាមីនត្រូវទេអត់មានពេលម៉ាសាស្បែកមុខត្រូវទេបងប្រើម៉ាក់ដងខូឡាជែនមកប្រអប់ចាបងឃើញផលហើយបែកប្រើមកប្រអប់ឯងបងបាត់ត្រឹមតាមសលឹកសិនណាចាបងបត់តាមសលឹកសិនបងឃើញផលហើយមកប្រអប់18យក235បត់តាមសលឹកនិយាយពីថាឃើញផលជាក់ស្ដែងនៅភ្នែកស្រស់ហ្មងបងចាឃើញផលជាក់ស្ដែងនៅភ្នែកស្រស់ហ្មងចាបងសាប៊ូដកខ្លួនក្រប់ស៊ីលីកានំកាសាគូរ៉ា1ដប15យក2 20ដុល្លារ1ដប15 2 20ដុល្លារក្រប់ស៊ីលីកានំកាសាគូរ៉ាបងណាជួយសម្អាតរាល់បញ្ហាស្បែកក្រឹមក្រើមបងស្បែកខ្មៅស្បែកស្អាតស្បែកខ្មៅស្អាតក្រឹមក្រើមកែងដៃកែងជើងចាភ្នែកគោក្រិនស្នាមបងមុនខ្នងឬមួយក៏បងមានបញ្ហាខ្លាំងខ្លួនខ្លាំងឃ្លៀកខ្លាំងសាបងប្រើជាមួយនឹងសាប៊ូចាសាប៊ូដកខ្លួនក្រុមស៊ីលីកាផ្កាសាគូរ៉ាជំរុះកោសិកាចាស់ក្រឹមក្រើមបងក្មេង2ឆ្នាំក៏ប្រើបាន1 10 15 2 20 1 10 15 2 20បងចាដោះទៅលើស្បែកស្បែកសស្អាតសថ្លាសភ្លឺមានសំណើមលឿនណាបងហើយបងលាបឡេមកកាន់តែស្អាតបងណាចាបងដោះឲ្យបងលាបឡេកាន់តែស្អាតបងឥឡូវបងចាំដានតាមដានមើលខ្ញុំបងណាបងតាមដាននេះចាខ្ញុំហ្នឹងបងនេះអត់មានអត់ទាន់មានដងកបិតទេណាបងចាំមើលបងខ្ញុំឲ្យ10ថ្ងៃទៀតឲ្យដងកបិតចេញមក10ថ្ងៃទៀតខ្ញុំឲ្យឃើញដងកបិតហេ
ឯតកណាមានដងកបិតហើយចាមានដងកបិតហើយចាំមើលរៀងគេចាំមើលរៀងគេចាំមើលគេខ្មើតដល់វាគេខ្មើតចាឥឡូវខ្មើតប្រដាប្រដាមកខ្មើតចឹងមែនឥឡូវគេខ្មើតប្រដាប្រដាហើយចាគេបានរៀងរៀងចកេះធម្មតាមនុស្សយើងទៅពេលរៀងរៀងទូចស្លៀកពាក់អីសំចាសាច់សទៀតឥឡូវអានេះអឹមអមសាយអមអូ10ថ្ងៃទៀតយកអេសបាត់ហើយយ៉ា10ថ្ងៃទៀតខ្ញុំយកអេសចា10ថ្ងៃទៀតខ្ញុំយកអេសចាហើយខ្ញុំមិនបាច់ចាំព្យាយាមញ៉ាំច្រើននេះខ្ញុំញ៉ាំ2ថ្ងៃម្ដងមួយថ្ងៃផងហ្នឹងចាចាខ្ញុំអត់បុកផងហើយខ្ញុំញ៉ាំតែ2មុខឯងនិយាយត្រង់ខ្ញុំញ៉ាំវីតាមីនហើយនឹងកាកាកៅខ្ញុំញ៉ាំវីតាមីនហើយនឹងកាកាដោយសារអីកាហ្វេប្តីខ្ញុំគាត់ញ៉ាំគាត់យកដាក់តាមឡានគាត់រហូតដល់ពេលខ្ញុំចង់រហូតញ៉ាំវានៅក្នុងឡានខ្ញុំចេះតែខ្ជិលចាំខ្ញុំញ៉ាំតែកាកៅពេលយប់ហើយនឹងវីតាមីនពេលព្រឹកឡើងខ្ញុំគាត់ញ៉ាំតែប៉ុណ្្នឹងទេខ្ញុំហ៎ចាស្រកឡើង6 7គីឡូមានធម្មតាមែនតិចណាតោះហើយវីតាមីនអីលេប្រមាន់បងស្បែកមុខខ្មៅស្អាតមុខជាប់ម៉ាឡាក់ស៊ីតសៃក្រហមបងក៏មកអស់សង្ឃឹមណាបងណាចាវីលេប្រមាន់ចាសបូរដែលជាតិវីតាមីនជាច្រើនមុខជួយធ្វើឲ្យស្បែកមុខយើងសភ្លឺចាប់ប្រោសំណើមលើមុខបំបត្តិមុនខ្សាច់មុនកាមុនខ្ទុំមុនតបោកបាត់មុខជាប់មុខរោមុខក្រហមមុខស្អាតក្រហមមុខស្ដើងបងឈុតនេះ35ឈុតនេះ35ដុល្លារបងបងបានលេយប់លេថ្ងៃបានសរោមចាបងបានលេយប់លេថ្ងៃបងបានតាំងសរោមទៀតចាអញ្ចឹងសម្រាប់បងបងចង់បានឈុត35ចានៅដៃខ្ញុំបងយក5ឈុត150បង10ឈុត290 10ឈុត290បងភាគច្រើនយើងដាក់ឈុត45ហ៎បងតែ45ដុល្លារបានហ្វូមហ្វូមនេះកម្ចាត់មេរោគបាក់តេរីលាងសម្អាតជាតិកាត់ជាតិបកជាតិពុលចាបងណាបានយ៉ាងប្រកែហ្មងបងចាចុយយកចឹងបងអូនគាត់ចង់បានជាមួយឈុតលេងផងណាបងឈុត45ឈុតនឹង45ដុល្លារ45ដុល្លារហ្វ្រីសេវាដឹកជូនហ្មងបងប្រើបានផលលឿន3ថ្ងៃមិនមានប្រសិទ្ធភាព3ថ្ងៃមិនឃើញប្រសិទ្ធផល3ថ្ងៃមិនឃើញលទ្ធផលទទួលបានថាស្អាតទេកាន់អវ៉ាន់ដូលុយចុះចាកាន់អវ៉ាន់ដូលុយចុះខ្ញុំអត់ឲ្យបងរបៀបថាខកចិត្តឬមួយក៏បាក់ទំនុកចិត្តនៅក្នុងការប្រើឲ្យបងចារិសាអីខ្ញុំចង់ឲ្យបងប្រើឲ្យបងមានទំនុកចិត្តនៅក្នុងការប្រើចាបងប្រើឲ្យបងអត់បានប្រសិទ្ធភាពបងប្រើឲ្យបងអត់បានផលទាំងខ្ញុំទាំងគេខឹងមួម៉ៅណាចាប្រើអត់បានផលមួម៉ៅក្តៅក្រហាយណាចាអញ្ចឹងប្រើអត់បានផលកាន់ម៉ាដូលុយណាបងចាដូចខ្ញុំនិយាយប្រើបានផលកាន់ម៉ាដូលុយហើយបងប្រើលេបងមួនហើយបងបានស្បែកមុខសស្អាតហើយបងអស់មុនហើយប៉ុន្តែបងមុខបងកាន់តែសបងឃើញកាន់តែជាប់នៅខាងក្រោមស្បែកមានឃើញជាប់ស្បែកខាងក្រោមខ្លាំងអាហ្នឹងបានន័យថាបងមានបញ្ហាជាប់ចាចាតែជាប់ឈាមចាជាប់ឈាមជាប់កប់នឹងបងជាប់កណ្ដៅថ្ងៃជាប់ដោយសារអង្គភ្លើងឯនឹងបងចាជាប់កប់ជាប់ឈាមជាប់កណ្ដៅកូនជាប់ដោយសាររាំងរដូវបងណាចាប៉ុន្តែដល់ពេលស្បែកបងខ្មៅបងមើលអាជាប់នឹងអត់សូវឃើញដល់តែបងលាបលេបងមន់ទៅស្បែកបងសបងមើលឃើញជាប់ច្បាស់អ្នកខ្លះថាប្រើលេបងមន់ឲ្យមុខឃើញជាប់ច្បាស់ម៉េះចាំនឹងមកពីបងជាប់នៅស្ទប់ខាងក្នុងប៉ុន្តែបងប្រើលេបងមន់ឲ្យស្មុកបងសវាឃើញជាប់អញ្ចឹងខ្ញុំឲ្យបងចាវាឃើញច្បាស់ណាតែសារតែវាមុខសទៅអាជាប់ឈាមពីក្នុងវាឃើញអញ្ចឹងខ្ញុំណែនាំឲ្យបងប្រើវីតាមីនបាត់ជាប់ញ៉ាំព្រឹក3ល្ងាច3ចាព្រឹក3ល្ងាច3បាត់ជាប់លឿនចាជាប់កប់ជាប់ឈាមជាប់កណ្ដាលកូនបណ្ណាក៏ដោយមកកំប៉ុង15 2 25 4 40មិនបានញ៉ាំវីតាមីនបាត់ជាប់ហើយមួយគេញ៉ាំនិយាយមែនអាហ្នឹងដូចជំនួយគេញ៉ាំមិនញ៉ាំអាហ្នឹងញ៉ាំឲ្យស្អាតបង
មួយកំប៉ុង15ពេញ25 4ខ្សែមួយ15ពេញ25 4 40ដុល្លារអូបាយគេទៅឲ្យមកបាយឃើញមកបាយមកបាយស្លក់មែនតាវីតាមីនបាត់ជាប់នឹងពេលញ៉ាំហើយងួយគេងហ្មងអានេះជំនួយដល់ការគេងទៀតចាញ៉ាំព្រឹក3ល្ងាច3បងចាញ៉ាំព្រឹក3ល្ងាច3បងអើយគេញប់ជ្រៅអីហ្នឹងស្លក់ដាក់ក្រុមផ្នែកអីហ្នឹងញ៉ាំវីតាមីនជាប់មកបងរដូវមកទៀងទាត់ជំនួយដល់ស្បែកទៀតស្បែកស15បងយកទៅ25បងចង់បានស្បែកសប្រើលេពងមាន់ប្រើលេដបបាយចង់បានស្បែកមុខស្អាតប្រើលេពងមាន់ចង់បានស្បែកខ្លួនស្អាតប្រើលេដបបាយសាច់លេសាច់ដោះគោស្រួលលាបស្រួលខ្លុំអត់មានសារជាតិកាត់បកចាលាបដឹងតាពីសលាបដឹងតាពីផ្លៃលាបឃើញខ្ចីបែបនេះបងបងមើលសាច់ឲ្យច្បាស់បងមើលឃើញសាច់ច្បាស់ច្បាស់បងសម្លាញ់គឺសភ្លឺហ្មងចាលេនេះថែមស្ប៉ាជូនបងស្ប៉ាតដោះគោស្ងួតអត់មានជាតិកាត់ជាតិបកអត់បដូរពណ៌រោមទេចាលេដឹកបវាយកាឡាគីឡូ30ថែមស្ប៉ាដោះគោស្ងួតគាត់កាឡៃស្ប៉ាលក់មួយឈុត12ដុល្លារបងតេញមួយឈុត12ដុល្លារបងតេញមួយឈុតថែមមួយឈុតស្ប៉ាចាបាត់កាឡៃបងណាអត់បានស្ប៉ាទេបាត់កាឡៃបានស្ប៉ាខ្ញុំបញ្ជាក់ចាហូរទៅថ្ងៃទៀតហើយបាត់កាឡៃបងបានលេតែមួយកំប៉ុងឲ្យបងក្នុងកាឡៃបងព្រីស្ប៉ាជូនបងមួយឈុតបងកងចំមកកាយមកផ្នែកខ្ញុំមកលាបផ្នែកយកបងប្អូនពេលចឹងពេលត្រូវកង្ហាត្រូវអីទៅសាផ្នែកដាក់បែលោកអើយពីនៅនឹងស្រាប់ហីណាមួយត្រូវសោះដែរតាអឺឯងល្ងីអងបងលេពងមាន់លក់ម៉េចបងមានឈុត35មានឈុត45ប៉ុន្តែភាកច្រើនយើងដាក់ឈុត45ដោយសារឈុត45ហ្នឹង full set ហ្មងគឺមកគ្រប់មុខហ្មងបងយកទៅសលឿនហ្មងណាចាមកអូន B ចានេះបងចាឈុត3ឈុត45បងបានលេយប់លេយប់មកខ្លងលេថ្ងៃលេយប់លេថ្ងៃសរោមយូវីហើយថែនេះបងចាអើយហ្វូមពីរទៀតពីលើទៀតឈុតនេះ45 45ដុល្លារព្រីសេវាដកមុខខ្មោតមុខខ្មៅអាលក្ខស៊ីតសៃក្រហមមុខស្ដៅមុខរោទទួលលមាស់បងប្រើតែ3ថ្ងៃបងឃើញផលពិតជាក់ស្ដែងហ្មងបើប្រើរយៈពេល3ថ្ងៃហើយស្បែកបងមិនភ្លឺចាស្បែកបងមិនស្អាតគ្មានសំណើមចាបងបាចាំនេះឯងបងសម្លាញ់ចាបងបាចាំបន្តនៅការប្រើទេបងសម្លាញ់ណាចាបងដោលុយវិញបងសម្លាញ់និយាយតែប៉ុណ្្នឹងឯងខ្ញុំឲ្យបងដោលុយវិញហើយសម្រាប់បងដែលចង់បានស្រក់គីឡូលឿនលឿនបងដូចខ្ញុំឲ្យមើលបងម្ដងទៀតឈុតសម្រាប់បងចាជាមួយនឹងកាហ្វេជាមួយនឹងកាកៅបងណាបើបងចង់ស្រក់ធំតែ3គីឡូទៅ5គីឡូទេបងយកតែ2មុខបានហើយតែបើបងចង់ស្រក់លឿនបងយក3មុខក៏បងចាបើសិនជា3មុខហ្នឹងបងញ៉ាំទៅចាអត់ស្រក់សុប3តែ1គីឡូរយៈពេល3ថ្ងៃបងឆាតចុះ20ភ្លាមដល់លុយជូនភ្លាមតែម្ដងចាបងមើលរៀបបងញ៉ងបងអើយជាមួយតែ10ថ្ងៃក្រោយ1គីឡូបងគាត់យកសៃអេសឲ្យបងមើលហ្មងចាស្រក់6គីឡូគាត់ស្រក់6គីឡូខ្ញុំស្រក់6គីឡូបងហើយហ្នឹងក៏អត់បុកញ៉ាំទេចាគាត់ញ៉ាំវល់ផងបងខ្ញុំស្រក់6គីឡូបងចាប់លាក់លេអនឡាញ6គីឡូគឺខ្ញុំស្រក់តែខ្ញុំមានអារម្មណ៍ថាស្រួលខ្លួនពាក់សៃអមបានវិញចាមុនពាក់សៃអេសហ៎បងអមុនពាក់សៃXL ចាឥឡូវគឺពាក់សៃអមចូលចាសៃអមខ្ញុំពាក់ចូលដោយសារអីទី1អាក្បាលពោះខ្ញុំនេះអស់អាក្បាលពោះកលែងកពេកកប៉ោដោយសារនេះខ្ញុំញ៉ាំកាកៅចាញ៉ាំកាកៅវាដុតជាតិខ្លាញ់បាត់ជាតិខ្លាញ់ស្រួលបាត់ជើងនេះចាវាធ្វើឲ្យយើងលែងសូវឃ្លានអាហារញ៉ាំវីតាមីនសម្រោមួយថ្ងៃមួយគ្រាប់មុនអាហារ15នាទីឈុតហ្នឹងណាបងចាខ្ញុំញ៉ាំពីរមុខហ្នឹងណាហើយកាហ្វេយូរៗខ្ញុំញ៉ាំបានម្ដងច
ចាកសាប្រៃប្រៃវត្តម៉ៅដាក់ជើងចៃគ្នាចាព្រោះយើងមិនមែនសបូហូហៀដូចម៉ាមីណាចាយកទៅចៃគ្នាញ៉ាំប្តីកាហ្វេពូនកាកៃវីតាមីនចានិយាយពីថាស្រកស្មៅដៃគ្នាទៅពេលចឹងបងនេះចាកាលណាស្រកគីឡូបងចាស្លៀកពាក់ចារៀងសំមានរូបមានរាងមានចកេះមានអឺតាគៀមានអីចឹងទៅចាអញ្ចឹងសម្រាប់បងបងដែលគាត់ចង់ណាចាចង់ស្រកគីឡូដូចខ្ញុំបញ្ជាក់អញ្ចឹងបងចង់ស្រកគីឡូហើយបងបាច់ភ័យថាអូពេលស្រកគីឡូទៅស្រកត្រូងស្រកអីបងបាច់ភ័យទេអត់ស្រកទេបងចាត្រូងប៉ុណ្ណានៅប៉ុណ្ណឹងអត់ចូលមកតែវិញហ៎មេឃវាចឹងបងមេឃអត់ភ្លៀងលក្ខណៈភ្លៀងឈូលឈូលភ្លៀងម្លឹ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 ងភ្លៀងវាអាលអាយហ្នឹងតាអញ្ចឹងសម្រាប់បងបងចង់បានលេ6000ដាក់លាលេ6000ចង់បានវីតាមីនសម្រស់យកវីតាមីនសម្រស់បងចង់បានជាមួយនឹងចាហើយសាប៊ូបងយកសាប៊ូសាប៊ូគ្រាប់ស៊ីលីកានំកាសាកូរ៉ានេះប្រើបានទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីទាំងពស់ធំទាំងកូនខ្ចីប្រុសស្រីភេទទី3ប្រើបានទាំងអស់បងសាប៊ូនេះ1ដបចា1ដប15ដុល្លារចំណុះ500 ml 1ដប15យក2 20ចា1ដប15យក2 20ដល់មិនថតលេខ3ក្រៅដល់3ទៀត1ដប15យក2 20បងចូលទៅក្នុងយកកដាបងមកសិលឹកមើលវាហូរទឹកម៉ែកតិចតាហើយមួយទៀតអ្នកដែលចង់បានលេរបវាយបងណាចាចង់បានស្បែកសកុំខ្ជិលបងយកទៅដល់ដៃព្រាមស្ប៉ាសិនណាស្ប៉ាថែមឲ្យបងណាចាអត់មានជាតិកាត់ជាតិបោះអត់បដូរពណ៌រោមអរគុណអត់បដូរពណ៌រោមអត់មានក្លិនឈួលទេបងសំឡាញ់ចាបងកុំខ្ជិលយកទៅដល់ដៃបងចង់សត្រូវតាសាព្យាយាមបងដូចខ្ញុំចឹងចាដោយសារភាពខ្ជិលនឹងឯងបងណាបដោយខ្លួនចា30ឆ្នាំជាងទុកឡើងខ្មៅតាញ៉េះតំមកសមួយឆ្នាំនឹងតា30ឆ្នាំជាងឲ្យខ្មៅតាបងខ្ញុំ30ឆ្នាំជាងខ្មៅតាខ្ញុំតំសមួយឆ្នាំហ្នឹងនេះអូយអ្នកខោពេលចូលអ្នកខោបាត់ហើយលោកមីបងអូនហើយខ្ញុំតំចូលមកធ្វើការមួយមីខ្ញុំសរសារអីធម្មតាមនុស្សយើងចេះច្នៃគេបងឃើញគេស្អាតច្នៃគេចង់ស្អាតចង់សរដូចគេយើងមិនមែនច្នៃផ្លូវអាក្រក់ណាបងយើងច្នៃឃើញគេស្អាតយើងព្យាយាមខ្លួនណាស្អាតដែរហ្នឹងមកគេហៅថាច្នៃគេមានប្រសិទ្ធភាពហើយបើច្នៃឈ្នានេះឃើញគេមានហើយទៅព្យាយាមធ្វើបាបគេចំប្លែកគេអាហ្នឹងមកច្នៃថោកទៀតចាអានេះច្នៃមានប្រសិទ្ធភាពច្នៃគេឃើញគេស្អាតចង់ស្អាតដែរអាប់ដេតខ្លួនឯងឲ្យបានស្អាតដែរទៅពេលចឹងគេមានប្រសិទ្ធភាពទៅតាមហ្នឹងហើយបងឃើញអត់ចាធ្លាប់តែខ្មៅចាធ្លាប់តែខ្មៅអីបន្តានិយាយមួយម៉ាត់មិញហ្នឹងឃើញឯងខ្មាស់វាហ៎វាថាងាប់ឯងតារាមកពីណានោះតារាប្រទេសប្រចាំប្រទេសដែរអាណាមស្គាល់តែញងចាទៅដល់អូស្ត្រាលីទៅដល់អាមេរិកទៅដល់បារាំងកាណាដាដែរប៉ុន្តែនិយាយស្បែកវាដូចក្អែកតែខ្មៅខ្ញិចដល់ពេលឥឡូវសជាងគេព្យាយាមចាចេះឈឺចាប់ចេះឈឺចាប់គេរើបំរាស់លេដល់ប្រវាយកន្លះគីឡូ30ថែមស្ប៉ាស្ប៉ានេះចង់ទិញក្រៅមួយឈុត12ទិញមួយឈុតថែមមួយឈុតស្ប៉ានេះវាមាន6មុខក្នុងកញ្ចប់តែមួយអេអាដីនោះវាមិនធ្វើនៅខាងក្នុងទៅអត់ហើយវាមិនធ្វើនៅក្រោយផ្ទះយើងផ្ទះផ្ទះបងឡើងចែកទាំងគឺឡើងយកគឺដីយកឡើងយកហើយបែបកិនណាកំប៉ុងអីទៅវាងទូបឹងឯនោះម៉ាក់ពោះម៉ាក់កំកាន់ចំមីពីដើមមកពីដើមជូឆាយជូឆាយជូចំមីហងយងអីអីយកចោលញ៉ាក់តែញយហើយថ្ងៃថ្ងៃឡើងញ៉ាក់អីគាត់ដងដេកដល់ម៉ោង10បានភ្ញាក់ឥឡូវទៅម៉ោង
ថាំ7 8ថ្ងៃឯងពុកម៉ង7គេចូលឈូសឆៃឯងដឹងដែរតោះលេពងមាន់ណាបងចាមុខបងខ្មោតខ្មៅលក្ខសីតាសៃក៏ហោមុខស្ដាងប៉ុណ្ណាក៏ដោយបងចាបងប្រាលេពងមាន់ជាប្រចាំមកបងចាស្បែកមុខបងស្អាតក្មៃជាងវ័យបំបត្តិជ្រួញចាធ្វើឲ្យមុខយើងសភ្លឺហ្មងហ្នឹងបងសំឡាញ់ណាចាបើបងយកឈុតសាំបើសិនជាអតិថិជនចាស់ដែលគាត់នៅសល់ហ្វូមប្រើអត់តាន់អស់នេះបងណាចាបងយកឈុត35មកបងចាឈុត35មកបានលេយប់លេថ្ងៃសរោមថែម UV តែ UV ដែលថែមជូនបងនេះបើសិនជាបងអត់ចង់បានបងដូរជាសរោមឬមួយលេយប់លេថ្ងៃក៏បានដែរចាជូនបងណាបងចាឈុតនេះ35ហើយឈុតនេះឈុត45បងបានហ្វូមលើមក2ទៀតហ្វ្រីដឹកជូនបងចាភិកច្រើនបងគាត់យកឈុត45អញ្ចឹងណាបងយើងបានត្រូវជាសេតស្បែកមុខយើងស្អាតលឿនចាបងប្រើឈុតនេះហ្មងទៅចាជាសេតស្អាតលឿនបង$45 $45សម្រាប់បងបងអ្នកដែលគាត់មានបញ្ហាស្បែកខ្មៅស្អាតខ្ញុំជឿថាគាត់ចង់សចង់ស្អាតគាត់អត់ស្រាយទេ45ព្រោះមិនធ្វើមួយថ្ងៃអស់ទេចាប្រើរាប់ខែបងចាមួយខែ2ខែអីនោះចាបើប្រើតែម្នាក់ឯង2ខែអូចាឈុតហ្នឹងប្រើបានយូរណាស់បងអានេះលាបការពារក្រៅថ្ងៃចាអាចធ្វើជាម្សៅតំណបបានយ៉ាងប្រកែបិទបាំងស្នាមមាន SPF 50+3កុំឲ្យចាឡើងអាចរុយលើស្បែកមុខទៀតមើលវាភ្លាមៗរាងចៃឈុតនេះ45បងរៀបឈ្មោលស្អប់សូទី2ចឹងតាបងបងចង់បានឆាតចុះផេកបងចង់បានឆាតចុះផេកតោះឲ្យសម្រាប់អ្នកដែលគាត់ចង់បានសាប៊ូកក់សើបបងសាប៊ូកក់សើបបងមកឈុត25មកបងបើចង់ឈុតបងត្រឹមតែ20ដុល្លារណាបងចាបានមកពេលទាំងខ្ញុំហើយបានខ្លាំងដើម្បីយកទៅជាមួយចាក់ទៅចូលចាំចាក់អស់បាយស្អីបងជុកទឹកជំនះអូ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 យកឲ្យមកបាត់ចង់យកទៅមិនមានខ្ញុំពេញតាមរៀបទុកចង់មកអត់ទុកលើខ្លួនទេតែបងអត់ដឹងពីណាចាំតិចទៀតចាំណាចាំលែងមុខលក់ម៉ាច់ចាបងលែមកបងសម្លាញ់មានឈុត35ឈុត45ហើយបងហើយអូនអើយណាមូតាសាភៈកាវៈតោតាបងលែលែមកបងនេះឈុតលែមកឈុត35ដែលនៅខ្ញុំកាន់ណាបងមានលែយប់លែថ្ងៃមានសរុំខលឡាជែនចាឈុតនេះឈុត45បានហ្វូមពីទីពីលើទៀតអានេះព្រីដឹកនេះឈុតនេះឈុតនេះព្រីដឹកចាហ្វ្រីសម្រាប់ដឹកជូនបងបងហ្មងដាក់លេខទូរស័ព្ទទីតាំងបងមកឈុតលាក់ចិត្តព្រោះយកឈុត45មកបងព្រោះ3ថ្ងៃភ្លឺផ្លៃបងអាចបានផលបងកាន់អាវ៉ាន់ដុលលុយវិញបងចាបងព្រោះទាំងទំនុកចិត្តណាបងចាបងចង់សាកលេខយកមកខ្លង15ដុល្លារចាយកតែមកខ្លងសិនក៏បានណាពេលយកហ្នឹង15តែបើបានសរោមមួយទៀតល្អព្រោះសរោមហ្នឹងលាបហើយលាបលេខយកពីលើជួយប្រកាំងស្បែកមុខជួយស្បែកមុខយើងថ្លាផ្ដល់សំណើមទៅលើមុខចាប់បំបត្តិនភាពជ្រៀវជ្រួញបងចាហើយសាប៊ូក៏សមមកឈុត25បញ្ចុះតម្លៃសម20ដុល្លារណាបងចាមកឈុត25បញ្ចុះតម្លៃសម20ដុល្លារតើអញ្ចឹងបងអូនឲ្យគាត់ចង់បានជាមួយនឹងឈុតមុខបងសាប៊ូដុសខ្លួនអីបងបងអាចឆាតជប់ផេកបានណាបងចាសុំ5ទីទៀតណាបងតោះសាប៊ូដុសខ្លួនមានគ្រាប់ស៊ីលីកានំកាសាកូរ៉ាជំនួសនេះកោសិកាចាស់ក្រឹងក្រើមកោសិកាខ្មៅស្អាតបងបងអត់មានពេលវេលាខាត់ស្បែកបងអត់មានពេលវេលាលាបលេស្បែកយើងក្រឹងក្រើមក៏ពិបាកស្ងួតស្បែកក្រាស់មើលទៅអត់
អត់មានជីវជាតិស្បែកអត់មានសំណើមអត់ទៅមានជាតិគេហៅថាជាតិទឹកអីសោះចាបងប្រើសាប៊ូមកបងចិញ្ចឹមស្បែកយើងដើម្បីអីកុំឲ្យវាក្រិនក្រើមកុំឲ្យវាខ្មៅស្អាតចាកុំឲ្យវាប្រេះស្កាបងជាពិសេសខែភ្លៀងខែក្តៅភ្លៀងក្តៅភ្លៀងក្តៅវាស្ងួតបែកស្កាអេះមកចាំបងជួនកាលគាត់ថាអេះស្នាមមុខខាន់ហ្នឹងមកតាមកញ្ចក់សិលវៀមចាហ្នឹងហើយបែកស្កាហ្នឹងបងចាប្រើសាប៊ូមកបងចាផ្ដោតសំណាមទៅលើស្បែកលាងកម្ចាត់មេរោគបាក់តេរីទៀតមកឈុតនេះបងណា20ដុល្លារតែប៉ុណ្ណោះបងចាបានសាប៊ូ2ដបបង300 ml ហ៎ចាបានសាប៊ូចាចំនួន2ដបចំនួន500 ml ប្រើចុះមកសាឡាញ់ហើយបងបងកាកាកាកកដាចាបងជួយចង់បានអីឆាតមកបងបងសុបអីអត់ចង់លេបងអើយចាបងឆាតចុះពេកណាបងណាចាបងចង់បានបងឆាតចុះពេកផ្នែកនឹងលកម្មណាមីតើចាំបងអូនឯងបងចង់បានមុខមួយណាបងឆាតចុះពេកហ្មងបងឃើញស្បែកខំមិនដាស់ហើយសុបបិទកាឡាយណាបងបងអូនហ្វូមបើសិនជាអ្នកណាចង់ប្រើតហ្វូមក៏បានណាមកទីដាច់កាឡាតិចមកទីផែមកទីគ្រប់មុខផលិតផលទាំងអស់បងឆាតចុះពេកសុខភាពបំផុតបងឆាតចុះពេកគឺសុខភាពបំផុតណាបងចាមើលខ្ញុំមកនេះបងប្អូនខ្ញុំតាមកក់សោះហើយតែសក់ខ្ញុំភិកច្រើនខ្ញុំកោះខ្ញុំមិនសូវគៀបទេខ្ញុំអត់សូវគៀបដោយសារសក់ខ្ញុំខ្ញុំខ្លាចបែកចុងអញ្ចឹងខ្ញុំអត់សូវគៀបទេគ្រាន់តែកក់អីសាប៊ូកក់សក់នោះចាគឺកក់ឲ្យត្រង់ស្អាតវាអត់សូវសំពងដូចកាលពីមុនទេខ្ញុំយើងអត់គៀបផងណាបងប្អូនចាតែសក់ខ្ញុំមិនគិតមានពណ៌ឆ្វាញ់មិនដែលលីពណ៌ផងនេះវាដុសមកវែងអូនចាកតុយសក់ខ្ញុំមិនធ្លាប់លីពណ៌វាមាននេះវាដុសមកវាចាវាវាយើងកាត់ទៅយើងកាត់ទៅអានេះកតុយសក់តាចាំមើលចាំដល់ពេលវាដល់វែងចាតោះបងបងចង់បានមុខមួយណាបងឆាតចុះពេកណាបងណាចង់បានមុខមួយណាឆាតចុះពេកចង់បានមុខស្អាតប្រើវីតាមីនជួយបន្ថែមជាមួយនឹងលេបពងមាន់កាន់តែស្អាតណាបងអរគុណជំរាបលាជួបគ្នានៅសូពេលល្ងាចចាអរគុណអង្8 9ណាបងអរគុណ